សូមនិយាយខ្លាំងៗ Speak up. ខ្ញុំបានធ្វើខុស I made a mistake. សូមចាំមួយភ្លែត Wait a minute. សួស្តីថ្ងៃកំណើត Happy birthday. សូមឲ្យមានសំណាងល្អ Good luck. សូមឲ្យបានសេចក្តីសុខ I wish you happiness. សួស្តីឆ្នាំថ្មី Happy New Year. ជួបគ្នានៅមេរៀនលើកក្រោយទៀតសូមអរគុណសូមជម្រាបលា